ានស្ទាយរៀងរៀងខ្លួនមិនដឹងតែលាស់តែល្មៀលពីលើកឯងតែឆៃបានត្រូវល្មៀលឡើងច្បាស់តិចអូយមើលតែលើកបាបតែក្រើបបាទអរគុណដែរវាធីបកាគេមកយើងមានសិពើមានស្រីលក្ខហើយនៅខាងម៉ៃម៉ៃផងដែរណាដែលសិតជាតែសំដែងតើអរគុណដល់ចាត់ការកម្មវិធីចាតើអរគុណណាបងបាទអរគុណទៅដល់ខាងស្តមបាទខាងលៀបម៉ាក់ស្តមមានសញ្ញាស្ទែកដូចចម្រើនសោះបាទដល់ពេលដែរទៅត្រាប់លៀបម៉ាក់ស្តមសញ្ញាស្ទែកបាទស្តមគឺជាខាងពណ៌ដែលមានគុណភាពល្អណាហោតេងស្តមមកកំពុងមានមកទៅជប៉ុនណាបាទពិសោធន៍នេះគឺជា20ឆ្នាំមកហើយចឹងសម្រាប់លោកអ្នកដែលគាត់ចង់បានគេអាឋានល្អនេះគឺ complete តាមលេខម៉ាក់ស្តមលេខទូរស័ព្ទ09 700 283បាទបន្តទៀតអរគុណដល់ខាងដីលោកមហាប្រពន្ធព្រិមិតទិញគឺដឹងតែចំណិចណាព្រិមិតរបស់យើងចឹងគឺគម្រោង81ហិកតាណាគឺនៅតំបន់ថ្មាត់ពើងផ្លូវ51អ្នកដែលគាត់បង់មុន20ឬក៏40%រំលោះមួយខែតាម $100ទេហើយបើសិនជាទិញដីនៅចិត្តតំបន់រមេឋានបាទគឺថែមជូនទូទៅកនៅទូទៅមួយគ្រឿងទៀតបាទណាហើយយើងរំលោះមុន 20% ឬក៏ 40% ណាលេខទូរស័ព្ទគឺ081 990 9 9បាទបន្តទៀតចាហ្នឹងហើយអរគុណទៅកាន់បាទមិញទិញដីទៅគេថាជួយតកតថាសេកទៅហ្នឹងហើយអូមែនតាអត់មានអ្នកណាចង់ជួយទិញដីតិចឲ្យសោះនេះចាហ្នឹងហើយចាំគេទិញ1 kg 5 គុណ 10 ហើយគេកាត់តែកន្ទុយក្រោយទៅកាត់មានអ្នកណាមើលឃើញមានកើអីមើលឃើញអញ្ចឹងកើកើណាមើលឃើញខ្ទើយមាត់ហ្នឹងចង់កូនដៃអឺឥឡូវអរគុណតែកម្មសាស្ត្រតដល់គោហ្វ្រង់បេបេសិនចាបងអីប្រាថ្នាឲ្យតែជាតិណាជួបតែធំឲ្យវែងតែអរគុណមកបាទហើយយំរះហ្មងទៅចាអត់ទេរះអូយអត់ទេឡងឈុងអូយអាឡងខ្មែរក៏បានដែរដល់ព្រេងឆាទីបងទៅមកលើអរគុណដល់សកម្មភាពបន្តទៀតចាណាកម្មសាស្ត្រតដល់គោអាពៅអាពៅចាមិនសល់តដោះគោហ្វ្រង់បេបេចាមានការប្រម៉ូសិនសម្រាប់អតិថិជនដែលគាត់ទិញ2កែសនឹងទទួលបានការបញ្ចុះតម្លៃ 3% ថែមជូនតដោះគោទឹកលេខ3សរីរាង្គមួយដបនិងប្រតិទិនឆ្នាំ2020ចំនួន1ដុំតតងទិញសិន128 97 21កង់ហ្វូឡុងគ្រឿងបរិក្ខារទូរស័ព្ទដៃ Edition មកគេនៅក្នុងប្រទេសកម្ពុជា0167775075នឹងអរគុណជាបន្តហើយមិនដាច់ខ្យល់បាទអ្នកអរគុណតារាណាទៀតមិនប្រាប់ទេធ្វើប្រឹងតដតដអស់នេះអរគុណតារាដំណាក់ដំរីណាបាទមិញប្រិមិត្តរបស់យើងអត់មានដាច់ខ្យល់ពិធីការនេះមកឆ្កែបាទអ្នកអរគុណតដខាងរមណីយដ្ឋានភូមិដំណាក់ដំរីណាប្រិមិត្តរបស់យើងគឺសម្រាប់ការកក់កន្លែងទៅឆ្លងឆ្នាំបាទគឺឆ្នាំឆ្នាំ2020ណាបាទតែថ្ងៃយើងមានសុំតោះស្អីគេបាទណាបងដើម្បីគេថាយើងសុំតោះហ្នឹងហើយចេះម៉េចបាទគឺដំណាក់ដំរីគឺតម្លៃ65អញ្ចឹងអា85អស់ហ៎ខ្ញុំនិយាយទៅសេះអសអីព្រែកតាណាអ្នកអរគុណច្រើននឹងហ្នឹងអញ្ចឹងគឺនៅសល់65នោះគឺនៅសល់តម្លៃ65ហើយសល់75អញ្ចឹងប្រិមត្តរបស់យើងអាចតែកទៅទៅបានព្រោះមានការប្រគំតន្ត្រីនេះពីខាងកញ្ញាល្បីល្បីដូចជាកញ្ញាមេម៉ាយសបាយចិត្តបាទកញ្ញាទីមកនេះបាទលោកយុទ្ធានិស័យបាទហើយនឹងក្រុមតន្ត្រីអន្តរជាតិក្រុមតន្ត្រីអន្តរជាតិនៅខាងណាបាទបាទនឹងចាស់ចាស់ថាអាចខំតែក្រុមតន្ត្រីអន្តរជាតិស្រាប់គឺអារម្មណ៍ແມ່ນຢ່າຖ້າຍມື້ຖ້າຍគេដាក់ spot អស់លុយហ្នឹងឯងខ្ទើហ្នឹងឯងអរគុណច្រើនចឹងក៏ភ្លេចរំលងឋានភូមិដំណាក់ដំរីលេខទូរស័ព្ទ012ការ៉េ7889អូតែទៅដំណាក់ដំរីប្រិមិត្តពលាថាពេញចិត្តត្មងសាឡាចឹងដឹងថាក្រុមតន្ត្រីអន្តរជាតិនេះជាងមិនឯងបាទមិនរូកូនកងហើយរូកូនកងហើយបាទអូយលេខតែ8ដល់ខែតោះមកលេខសុំពីខែទៅលាក់បាទទៅលាក់ខ្ញុំមើលសិលាធ្វើសម្លេងវិញមើលចុះធ្វើអូថាមិញមកចលាមួយទៀតណាចាមកមិញបរមីចាអរគុណទីកតាគឺថាដល់ទីមកចលាថាដល់ទីអាសបុរាណសញ្ញាមកចលាទៅជាប្រធាននៅជុំមកពីប្រទេសថៃជួយព្យាបាលអាការៈសៀវថ្មីឈឺថ្មីជាមតាមចាញ់ថ្មីរាក់ស៊ីថ្មីបំបាត់ក្លិនមាត់និងធ្វើឲ្យថ្មីសបបែបធម្មជាតិអាចតកតងទៅតាមលេខទូរស័ព្ទ012 816671ណែប្រាប់គាត់សួរថាអញ្ចាប្រេងដូងឡើងពណ៌ខំអញ្ចឹងគូធ្វើម៉េចយកដាក់ថ្មីថាទៅអស់ឆាចាដាក់5ថ្ងៃបងឬក៏អឺនេះចង់កាត់ជាដបដបដបអូយអត់តែកាត់កដបវិញយកលភាដូចទៅធ្វើមិនធ្វើទៅអីបងពប្រេងដងហូបជាងអាចកាត់ហូបទាំងនេះហ្នឹងមកហូបទៅនឹងតាយតាច់មកទេសុំមិនតែឈួត
ប់ចិត្តតែបើសិនជាមានទឹកក្តៅបងតែមិនបាច់ក្តៅខ្លាំងពេកទេចាលោកដល់ល្មមតែក្តៅខ្លាំងឲ្យលួចដល់យើងយកទៅរបៀបថានេះជាមួយនឹងទឹកក្តៅនេះនេះអូយាយសុសាទេទឹកក្តៅអូនអូននឹងប្រិមတ်បើយើងដាក់វាមកកធន់ទៅឲ្យចាក់នេះថែមទៅយើងយកទៅថ្ងៃក៏លោវាក្តៅខ្លាំងវាខូចគុណភាពអីចឹងណាចាឬក៏ពេលខ្លះប្រិមတ်បើយើងអញ្ចឹងមួយចំនួនវាច្រើនពេលវាប្រេងដងញ៉ាំអញ្ចឹងគាត់យកដាក់នៅក្នុងបន្ទប់គេងហើយបន្ទប់គេងរបស់គាត់វាចាំខែត្រជាក់ទី1ទី2គាត់បើកម៉ាស៊ីនត្រជាក់ទៀតអញ្ចឹងគាត់ឲ្យយកចាញ់ពីបន្ទប់គេងមកវាលែងកកអីតែប្រិមတ်បើយើងខ្លះគាត់ប្រាប់អញ្ចឹងតាហ្នឹងហើយអរគុណតោះមកលើសុំស្រួលសាមកពីខាងសិលាបាទតោះសុំស្រួលគ្រូសាពីបងផតគាត់តាក់តងមកណាបងគឺប្រៃប្រពន្ធគាត់ហ្នឹងគឺរៀបណាទៀតរៀបការជាមួយគ្នាបានពី10ឆ្នាំហើយបន្តែពីអ្នកគាត់ហ្នឹងគឺបងប្អូនចំណោតមួយគ្នាចាដល់ពេលឲ្យវគ្គក្រោយនេះគឺម្ដាយរបស់ខាងប្រុសហ្នឹងបងប្រុសហ្នឹងគឺបខំចង់ឲ្យប្អូនប្រុសគាត់ហ្នឹងទៅតាក់តងជាមួយនឹងប្អូនស្រីរបស់ប្រពន្ធរបស់គាត់ប៉ុន្តែបងប្រុសបងយកបងប្អូនយកប្អូនទៅតែគ្នាការហ្នឹងបាច់ស្គាល់ណាស់តែប្អូនប្រុសគាត់មួយទៀតបងចាប៉ុន្តែយកប្អូនបងយកបងចាដល់ពេលឲ្យទៅប្អូនប្រុសប៉ុន្តែប្អូនគាត់ហ្នឹងគឺមានសង្ស័យចាចាគាត់មានសង្ស័យឆ្លងគ្នារៀងយូរដែរប៉ុន្តែគាត់ព្រមរៀបការជាមួយនឹងប្អូនប្រុសរបស់ខាងស្រីហ្នឹងទេដល់ពេលឲ្យទៅប្អូនប្រពន្ធគាត់របៀបថាគាត់រៀងខឹងដែរដោយសារតែគាត់គាត់ថាគាត់ដឹងមូលហេតុអីបើប្អូនប្រពន្ធរបស់គាត់ហ្នឹងគឺស្អប់ប្អូនប្អូនប្រុសរបស់គាត់រហូតដល់ឥឡូវហ្នឹងមានសង្ស័យហើយហើយទៅបខំគ្នាមិនស្មៃហើយអត់ទេចង់និយាយថាអញ្ចឹងអត់មិនម៉ងបងយកបងប្អូនយកប្អូនអត់កាត់បដូរសែនបដូរអីខ្លះទេឲ្យកូនកាត់តែអ្នកផ្សេងខ្លះទេមែនអាយើងតាមធម្មជាតិវិទ្យាសាស្ត្រដែលថាបងប្អូនជាដូនមួយដល់ពេលចេះតែសាច់ចិត្តចិត្តគ្នាគាត់ទៅមើលកូនចាឲ្យទៅឲ្យមកឲ្យឲ្យចាកូនអត់ឆ្លាតមែនហើយកាត់មកឃើញមានបញ្ហាច្រើនណាចាការភ័យហ្នឹងគឺប្អូនប្រុសគាត់ហ្នឹងបានរៀបការជាមួយនឹងអ្នកផ្សេងទៀតជាមួយសង្សារគាត់ផ្សេងទៀតទេគឺមែនប្អូនស្រីរបស់ប្រពន្ធគាត់ហ្នឹងទេដល់ហើយទៅបើមិនបើមួយប្រពន្ធមួយទៀតប្អូនប្រុសបកកើតស្អប់តែអញ្ចឹងតែនិយាយមែនតើវាជួយតែច្រឡំថាប្អូនថ្លៃស្រួលដោយប្តីម្ឯងតិចនិចវាមានផ្សេងគ្នាបងថៃបានចង់ឲ្យបងខ្លួនឯងយកប្អូនថ្លៃចឹងបាទហើយអឺវាចង់និយាយចេះថៃបានទៅគម្រាមខណ្ឌគេតការប្អូនគេសោះអឺអត់តែនិយាយមែនតើណានេះអានេះខ្ញុំនិយាយលេងក៏ប៉ុន្តែសួរទៅកាន់គាត់មែនតើអត់កាត់ផ្លាស់បដូរសែនអីខ្លះហ៎បងតែគាត់គ្នាតែមកប្លុកនេះនេះក៏រហូតបងនេះក៏ខកខកអាចចង់បានទេចង់និយាយថាដូចតែសោះឡានិយាយពាក្យមួយមកទៅម៉ែឪខ្លះគម្រាមកូនទៅចេះបើឯងមិនតាមឯងសម្លាប់ខ្លួនហ្នឹងស្លាប់តើអូចង់និយាយថាពេលខ្លះដូចវាពេលខ្លះស្គ្រឹតមែនតាចាបាទហ្មងដែលយើងចូលចិត្តយើងអញ្ចឹងចង់ឲ្យថាបើបងឯងហ៊ានទៅលែងគ្នាហើយអញ្ចឹងបងប្អូនគេប្រកាសប្រងឲ្យគេលែងរាប់អានគ្នារហូតហ្មងឲ្យគេអង្គុយមើលហ្មងគេមកអោបកសោបយើងនឹងឯងចាតាមប៉ុន្តែប្តីប្រពន្ធអត់មានជាប់សាច់ឈាមទេណាអ្នកនៅតែសត្វសាទហ្មងគឺយើងត្រូវនិយាយបាទហើយវាគួរតែយល់នំមិនធំជាងនាលតែចំនួនមុនទេតែសម័យនេះគឺនំវាធំជាងនាលហើយចាគេមានការសម្រេចចិត្តរៀងខ្លួនហើយក្មេងស្រីក្មេងប្រុសឥឡូវមិនមកតាមយើងកើតងាប់ Facebook គេមានសង្ឃាគេមានអ្នកស្គាល់គេរៀងខ្លួនគឺដូចតែម៉ែខ្ញុំក៏គាត់នៅកមុំនោះបាទលេងតែហើយយាយជេររាល់ថ្ងៃថាឯស្រីប្រឹងរៀនទៅណាវិលចក្រានវាមិនជុំទេស្អីវិលចក្រានជុំវិលចក្រានជុំលេងដល់តែគាត់ម៉ែឪអស់ពុកតាយាយខ្ញុំទៅវត្តលេងម៉ែខ្ញុំលួចដិតផ្ទះបាយតិចហ្នតែតែមកទៀតហ្នឹងហើយនឹងកុំចេះតែមើលងាយបាទហ្នឹងហើយអញ្ចឹងបានថាវាអត់អាចយករឿងហ្នឹងមកធ្វើជាបញ្ហាចឹងបានទេចុះឥឡូវបងឯងសួរវិញទៅចឹងអនឯងឲ្យបងផ្ដាច់មនោចេតនាជាមួយប្អូនប្រុសបងរហូតមកជីវិតមែនចាដូចអូវាមិនសូវសមរឿងចេញមកអញ្ចឹងអីហ្នឹងហើយប្រុសឲ្យគេផ្ដាច់មនោចេតនាជាមួយប្អូនគេមកជីវិតហើយអាថ្ងៃគ្នាការមកជាតិម្ដងណាខ្ញុំនិយាយមែនតើក៏ប៉ិតបងស្រីក៏ត្រូវទៅដែរនេះចាខ្លួនឯងនឹងក៏ត្រូវទៅដែរអត់ទេបងថ្លៃចង់និយាយថាអញ្ចឹងបើសិនជាគ្រួសារណាខ្លះគេស្រឡាញ់គេគោរពគេឲ្យតម្លៃគ្នាវាបាត់អាសាច់ថ្លៃនឹងបាត់វាស្មើដូចបកកើតទេណាបើអ្នកខ្លះស្រឡាញ់ប្អូនថ្លៃស្រឡាញ់បងថ្លៃក៏ដូចសាច់បកកើតខ្លួនឯងហ្មងបើថាចាបងមកផងយើងយើងត្រូវកាយបងប្រុសរបស់យើងមកចូលរួមកម្មវិធីមើលប្អូនរបស់គាត់ចង់ចំណងដៃពេលសានចង់ដៃឲ្យពោប្អូននេះចឹងហ្នឹងហើយហើយនេះអត់ឲ្យបងបង្កើតគេទៅអឺចាសំមកទេហេតុចង់និយាយតែពីហេតុមែនសំបីខ្ញុំនិយាយមែនតើបើសិនជាថាជាប្រពន្ធរបស់ខ្ញុំណាសំបីតើប្រពន្ធខ្ញុំនឹងអត់ទៅការប្អូនរបស់ខ្ញុំនេះគឺខ្ញុំអន់ចិត្តដែរ
ចាខ្ញុំក៏អត់ចិត្តដែរនិយាយទៅហើយមកថាឲ្យខ្លួនឯងមកឲ្យទៅទៀតអានេះមកនេថាយើងអត់ឲ្យតម្លៃគ្រួសារគេហើយហើយគ្រាន់តែរឿងប៉ុណ្្នឹងហ្នឹងយើងមកបខំហ្មងក្មេងសម័យហ្នឹងតែគេអាចជ្រើសខ្លួនគេបានតើត្រូវហើយរឹតតែបខំហ្មងទេលោកហើយលោកហ្នឹងហើយអរគុណតោះមកលើបងឯងនិយាយមើលប៉ុនឲ្យច្បាស់ចឹងនិយាយដូចពួកយើងនិយាយចឹងតែយើងនិយាយស្រួលតែគាត់នៅខ្លាំងដែរឡើងតើគាត់ពីសម្ដីរបស់យើងអាចជួយចេះបចោលគ្នាចឹងតែយើងនិយាយគ្នាស្រួលអីចឹងទៅបាទតោះអរគុណមកសិបតោទីខាងសិលាចាចាំខាងប្រិមត្តរបស់យើងគាត់ខមមិននេះសិបទៅអានតិចទៅចាចាគាត់ណាបតនមកសិនចាអាឡូជំរាបសួរចាជំរាបសួរចាបងមានបញ្ហាគេដែរបងគ្រោះថ្នាក់ចរាចរណ៍បងគ្រោះថ្នាក់ចរាចរណ៍ណោះចាបងឥឡូវហ្នឹងមែនមកឥឡូវហ្នឹងមែនណាវិញចាឥឡូវហ្នឹងមែនបងទីតាំងណាខ្ញុំនៅចរាចរណ៍ខេត្តបងខេត្តគេបងខេត្តគេខេត្តគេនៅខេត្តគេបងខេត្តគេខ្ញុំតាក់តតលពូប៉លីនខាងឡានប៉ែជូននៅទីរួមខេត្តត្បូងឃ្មុំណោះបងបងមើលមើលនៅទល់មុខអីគេបងទល់មុខអីគេទល់មុខអីគេចាបងអូយណាប្តីបើគាត់ឲ្យនឹងកូនមកគាត់ដូចជាត្រូវឡានគេបាទត្រូវធ្ងន់ណាស់បងអាបងរបួសទាំងកូនរបួសទាំងប្តីមែនរបួសទាំងកូនទាំងប្តីបងមែនបងមិនមកយកមកតែមានតែប្តីប្រពន្ធនេះតែប្តីបងរបួសខ្លាំងមែនទេລະບົບເທື່ອທ້ອງນາຄະມອງທ້ອງນາຄະເປີ້ໃດແຕ່ເທື່ອຄາງຈັກກະໃດຈ້າຈ້າອັນນີ້ຈໍາມັນຕິດບ່ອງຈໍາມັນຕິດຍັງແຕ່ຕໍ່ຕະລະປູປະລີນຄາງນັ້ນແຕ່ກໍຕະດາລອຍນະບ່ອງນີ້ຈ້າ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 ບ່ອງຈ້າຈ້າບາຄົນຄົນນະສາກາແຕ່ຕໍ່ໃບຊີ້ອູ້ເທື່ອທ້ອງນະນີ້ບາປະກອດຍົກເທື່ອກົ້ນເທື່ອນັ້ນໃຫ້ແຕ່ສໍາຄັນເທື່ອກົ້ນເທື່ອອີ່ຕິດຈັ່ງໃຫ້ນາບາດອໍຄົນຕໍ່ມາອັນນີ້ຈະແຕ່ຕະລະປູປະລີນແຕ່ຕະອີ່ຕະໃຫ້ສົມສູគាត់សារពីខាងបងសែម្នាក់ដែលក៏បានតាក់ទងមកគឺគាត់ឈ្មោះពិសីចាគឺក៏សុំសួររឿងមួយដែលសារតែគាត់នឹងគឺបានរៀបអត់តបានរៀបការជាមួយបានឆ្លងគ្នាជាមួយនឹងគេ4 5ឆ្នាំហើយហើយសាប់តែម្ដាយរបស់គាត់នឹងដែលសារគិតថាខាងប្រុសនឹងអត់សូវមានសមត្ថភាពអីចឹងទៅក៏បានបង្ខំឲ្យគាត់នឹងទៅរៀបការជាមួយនឹងអ្នកផ្សេងហើយទៅរៀបការនឹងគឺគាត់បានប្រាប់ថាគឺគាត់អត់ផងរៀបការឲ្យពួកអីដែលសារគាត់មានអ្នកឆ្លងផ្ទាល់ខ្លួនហើយចាហើយក៏បានបង្ខំគាត់ចឹងទៅគាត់ក៏គិតថាអឺម្ដាយគាត់ដែលសារតែគិតថាគេអ្នកមានអស់អីហោះចឹងទៅគាត់ក៏បង្ខំចិត្តរៀបការជាមួយនឹងអ្នកផ្សេងតាមម្ដាយគាត់តែម្ដងតែពេលតែបានរៀបការបានចូលរយៈពេល1ឆ្នាំទៅ2ឆ្នាំហើយខាងប្រុសនឹងជាពិសេសគឺម្ដាយក្មេកគឺតែងតែរបៀបហាក់ឬដងគាត់អីអញ្ចឹងទៅហើយនិយាយធ្វើបាបគាត់ហើយបើសិនជាពេលខ្លះអត់បាយអីបើសិនជាអត់ដាំទេឬមួយក៏អីទៅគឺមកដល់គឺជេរគាត់តែម្ដងហើយជេរវាស្មើនឹងម្ដាយបកកើតជេរគាត់អញ្ចឹងណាតែគឺក៏បានបញ្ជាក់ថាក្នុងនាមជាម្ដាយបកកើតគាត់ក៏អត់ទាន់ដល់ថ្នាក់ជេរដល់ថ្នាក់នឹងដែរតែដល់ឥឡូវនេះសុំគាត់ណាម្ដាយក្មេងសោះមកដល់ជេរមកដល់ជេរថ្ងៃអីអញ្ចឹងណាហើយដល់ពេលឥឡូវនេះគាត់មានអារម្មណ៍ថាហួចចិត្តហើយគាត់ចង់លេងលះគ្នាជាមួយនឹងប្តីគាត់ទៀតចាគាត់ណាចិត្តអញ្ចឹងតែគ្រាន់តែគាត់ថាបើសិនជារៀបការជាមួយអ្នកអត់ឆ្លាញ់មួយប្តីរបស់គាត់អត់សូវអីម៉ែជាពិសេសគឺម្ដាយក្មេកអញ្ចឹងគឺគាត់ចង់សួរថាក្នុងជីវិតគ្រួសារពេលដែលគាត់រស់នៅតែគឺគាត់បានបញ្ជាក់មួយទៀតថាគាត់អត់អាចចាក់ចេញពីផ្ទះនឹងបានទេដោយសារខាងប្រុសហ្នឹងគាត់អត់មានសមត្ថភាពទៅជួយផ្ទះកន្លែងគេផ្សេងហើយគាត់ក៏លើកខែ50 60រៀលហ្នឹងធ្វើការពីអ្នករនរួចគាត់មានធ្វើការអីទេណាបងស្រីហ្នឹងគាត់លក់ដូរអីតិចតួចនៅក្នុងផ្ទះហ្នឹងអញ្ចឹងតែអត់មានសមត្ថភាពទៅផ្ទះផ្សេងអីអញ្ចឹងគឺក៏អត់មានសមត្ថភាពចេញដែរអញ្ចឹងគាត់មានសម្ពាធខ្លាំងហើយម្ដាយតែតិចអញ្ចឹងគាត់ថាតើគួរជួយគ្រួសាររបស់គាត់ត្រូវបញ្ចប់ត្រឹមហ្នឹងបញ្ចប់ជាមួយប្តីឬមួយក៏ចាក់ចេញក្រែងផ្សេងអញ្ចឹងណា
សំខាន់ចង់និយាយថាអឺយើងឥឡូវយើងមើលបញ្ហាទាំងសងខាងថាមានហេតុអីគេណាមនុស្សចាស់ហ្នឹងការចំនួនខ្ញុំនៅទីទូចតែគេនិយាយថាការឲ្យអត់នៅទៅអត់អត់ទៅនៅខាងម្ដាយក្មេកទេព្រោះចាស់ចាស់ពាក់ច្រើនយើងគាត់ចិត្តមិនត្រូវអ្នកខ្លះគេថាជិះឲ្យឯងឥឡូវឯងទ្រាំនឹងផ្សែងបាយឲ្យហើយសិនណាបើអត់សក់ទឹកភ្នែកចាំតែគេមួយទៀតគេឲ្យចិត្តស្ទឹមប្រាំងក៏ឲ្យត្រាំទឹកបាយចិត្តទៅយំឲ្យទ្រាំមួយម៉ែក្មេកអត់បានទេតែថាហ្នឹងចំនួនមុនហ្នឹងហើយតែសម័យនេះឲ្យវាមិនអាចទេឥឡូវនិយាយនេះមិនមែនថាកាន់ជើងខាងណាទេសំខាន់បាយទៅមើលភាពជាក់ស្ដែងបាយញ៉ាំដាំបាយហ្នឹងបាយរវល់ធ្វើរឿងអីយើងរវល់ការងារអីតែគាត់ជេរហ្នឹងវាត្រូវអត់ជាធម្មតារបស់មនុស្សចាស់រឿងល្អលញ៉ាំលញូវហ្នឹងវារឿងធម្មតារបស់គាត់ហើយចាក៏ប៉ុន្តែបើយើងព្យាយាមធ្វើល្អយើងបំពេញទូនីតិឲ្យកូនប្រសាទៅខ្ញុំគិតថាយូរឆាប់គង់គាត់ត្រូវយើងតែមួយទៀតក៏ខ្ញុំទីចេះវិញដែរមនុស្សចាខ្ញុំចង់ឲ្យចាស់ចាស់ក៏បើកចិត្តទូលាយដែរហ្នឹងហើយអត់ចង់ឲ្យដូចអរ៉ុបទេគាត់ល្អច្រើនណាស់មនុស្សចាស់ដូចអរ៉ុបទេឥឡូវអរ៉ុបដល់ថ្នាក់មានវិបត្តិអីគេកូនទៅលាយពុកម្ដាយសោះហើយឪពុកម្ដាយគឺពេលចាស់ទៅនៅតែឲ្យឯកោណានិយាយមែនតើចង់ទីខ្លះចាស់ចាស់ទទួលស្គាល់ថាពេលខ្លះនេះតែក៏ចង់ឲ្យគាត់បើកចិត្តទូលាយខ្លះដែរក៏ប៉ុន្តែខ្មែរយើងនៅក្រាន់បាមនុស្សខ្មែរយើងនៅស្រឡាញ់ឪពុកម្ដាយនៅស្រឡាញ់ខ្លាំងដែរចង់និយាយថាហៅគាត់មកនៅជាមួយនៅដល់ចឹងគាត់មានភាពកក់ក្ដៅបើនៅអឺរ៉ុបនៅអីនៅប្រទេសផ្សេងផ្សេងអាចគាត់ទៅការហៅចាញ់អស់ឪពុកម្ដាយនៅតែពីរនាក់និយាយទៅមានកូនដូចអត់កូនចឹងចាតែខ្មែរយើងក្រាន់បាបើយើងគិតទៅណា